តើសិលនៅត្រង់ណានេះយើងកាន់សិលនេះតើសិលនៅត្រង់ណានៅត្រង់ណាដែលហៅសិលនោះអញ្ចឹងយើងត្រូវស្គាល់អំពីសិលនៅត្រង់ណាសិនសិលនៅតាណាក្នុងខ្លួនយើងទាំងអស់តាណាហើយសិលសិលនៅត្រង់ណាសិលជ្រកក្នុងទីណាបើសិនជាយើងស្គាល់តំណឹងបានដឹងថាយើងនឹងមានសិលឬអត់សិលអ្នកសិក្សាវិបស្សនាត្រូវស្គាល់ខ្លួនឯងថាមានសិលឬអត់សិលហើយស្គាល់ចឹងហ្មងព្រោះសន្តិតិកោណាធម៌នេះធម៌ឃើញច្បាស់ឃើញពិតដឹងពិតដោយប្រាជ្ញារបស់ផងខ្លួនណាអញ្ចឹងសិលនៅក្នុងទីណាសិលនៅតាណាលើសិលនៅដៃឯនៅជើងឯនៅខ្លួនកាយឬក៏នៅក្នុងក្បាលនឹងសិលនៅតាណាសិលនៅត្រង់ចិត្តនេះនេះសិលនៅត្រង់ចិត្តសិលជ្រកក្នុងចិត្តនៅចិត្តហ្មងសិលនៅចិត្តយើងណាសិលនៅចិត្តត្រង់ណាគំនិតនេះគំនិតចេតនានេះគំនិតការគិតការត្រេះរិះសន្សំបែងចែកចិត្តហ្នឹងឯងសិលនៅតំណឹងសិលនៅចិត្តនៅចាំយកមកដែលយើងបប្រតិបត្តិធម៌នោះដល់មកសិលនៅតំណាសិលនៅចិត្តសិលនៅត្រង់វិរតិចេតនាណាវិរតិចេតនាហ្នឹងគឺជាតួសិលហើយហ្នឹងហើយតួសិលរបស់វិរតិចេតនាអញ្ចឹងបានន័យថាគំនិតការគិតការត្រេះការសន្សំក្នុងអារម្មណ៍វានៅអំពើបាបសពគ្រប់ទាំងអស់តែហ្នឹងហើយសពយើងអង្គុយយ៉ាងទៅសួរតែយើងមានសិលទេនេះហ្នឹងរៀនចឹងហ្មងយើងអង្គុយហ្នឹងឈ្មោះតែយើងមានសិលទេយើងដឹងថាយើងមានសិលឬអត់សិលនៅក្នុងសម័យណារាគៈកាលឡើងក្របសង្កត់ចិត្តនេះត្រូវដឹងយ៉ាងមករាគៈកើតឡើងក្របសង្កត់ចិត្តតម្រេកទេទាំងអាកើតឡើងក្នុងបរោះក្នុងស្ត្រីក្នុងលោកសង្ឃក្នុងភិក្ខុក្នុងសាមណេរត្រូវដឹងថានេះគឺអត់សិលនេះចិត្តដែលវាចិត្តដែលម្នាក់ម្នាក់អង្គុយឬក៏ដើរឬក៏ឈរហើយនឹកទៅអារម្មណ៍ដែលល្អល្អហើយវាតម្រេកត្រេកទាំងអាលមកញោមញីចិត្តរន្ធត់ក្នុងចិត្តពេលហ្នឹងគឺអត់សិលទេអត់មានសិលនឹងត្រូវដឹងយ៉ាងមកនេះនេះព្រោះសិលកើតឡើងតាមខណៈចិត្តរលត់តាមខណៈចិត្តកើតឡើងតាមខណៈចិត្តរលត់តាមខណៈចិត្តណាពេលណាចិត្តយើងតម្រេកទេទាំងអាកើតឡើងអស់សិលដាច់ហេតុពេលណាចិត្តពេលណាយកធម៌មករុញតម្រេកនឹងចេញផុតស្ងប់ភ្លាមសិលមានភ្លាមណាសិលនឹងសិលតកើតឡើងនឹងយើងត្រូវគិតតំណឹងឥឡូវគេហៅសិលបរមត្តសិលអ្នកវិបស្សនាសិលនៅក្នុងមកយល់ទេហ៎យល់ទេណានឹងកណាបង្រៀនរបៀបប្រណិប័តមកខ្ជិលរៀនរបៀបទ្រឹស្ដីគឺថានៅពេលណាដែលចិត្តយើងខឹងហេស្នក់ខ្នាញ់មួម៉ៅខឹងអន់ចិត្តប្រទុះងប់ក្នុងខ្លួនពេលហ្នឹងគឺអត់សិលទេអត់សិលអត់មានសិលទេហើយដឹងចឹងមកនៅពេលណាដែលចិត្តនេះរលត់នៅកំហឹងក្តៅក្រហល់ក្រហាយមួម៉ៅចិត្តនឹងស្ងប់ស្មើទៅពេលនឹងមានសិលសិលកើតតាមខណៈចិត្តរលត់តាមខណៈចិត្តនឹងបរមត្តធម៌ នៅក្នុងពេលណាដែលចិត្តយើងហួងហែងនេះហួងហែងណាប្រកាន់មានអ្នករឹងត្អឹងជាប់ចម្ពាក់នៅសង្សារនេះទាំងអស់វាថាមានអញមួយជ្រកនៅក្នុងចិត្តហ្នឹងអញណានេះអញនោះអញរបស់អញអញគឺអញអញគឺត្រូវត្រួតឯងឯងគឺអញត្រូវត្រួតឯងមិនដៅអញមិនបានអញមិនដៅឯងបាននឹងគឺអត់មានសិលអត់អត់មានសិលលុតហើយសិលលុតណាសិលលុតហើយបើក្នុងសម័យណាចិត្តយើងស្ងប់អស់ដែលមានភាពប្រកាន់ជ្រួលជ្រើមអញអញនឹងអស់ពេលហ្នឹងសិលកើតឡើងក្នុងខណៈហ្នឹងដូច្នេះសិលកើតរលត់តតគ្នាសិលអត់សិលសិលអត់សិលវល់វល់ល្ងាចយល់ទេយើងវល់វល់ល្ងាចវល់វល់ថ្ងៃសិលអត់សិលសិលអត់សិលសិលអត់សិលមិនធម្មតាទេមិនមែនសិលនឹងអាស្រ័យនៅនឹងកោសក់អាស្រ័យនឹងលៀកសពានាកមាសអាស្រ័យនឹងលៀកស្បង់ជពោក្រងស្បង់ជពោអត់ទេសិលអាស្រ័យនៅនឹងទេអាស្រ័យនឹងចិត្តរបស់យើងដែលស្ងប់ចាកលោភៈទោសៈមហៈរាគៈទោសៈមហៈសិលអញ្ចឹងព្រះអង្គត្រូវដឹងដោយខ្លួនឯងព្រះអង្គមានសិលឬអត់មិនបាច់ចាំជាព្យាករទេព្រោះសិលប្រែថាសង្រួមណាអញ្ចឹងស្ងប់មិនចាំគេប្រាប់ថាមានសិលឬអត់សិលគឺយើងត្រូវដឹងខ្លួនឯងថាអញអត់សិលអញមានសិលកំពុងតែអត់សិលណាកំពុងតែមានសិលហើយលោកយាយក៏ដូចគ្នាដែរចាំបាច់នរណាព្យាករលោកតាក៏ដូចគ្នាដែរចាំបាច់មានជនណាព្យាករគឺយើងត្រូវដឹងថានៅពេលចិត្តយើងកំពុងស្រឡាញ់កំពុងស្រេកទាំងអាកំពុងចោចចពាក់យើងត្រូវដឹងអញអត់សិលអញអត់សិលអញ្ចឹងខំប្រឹងច្រានវាចិត្តហ្នឹងកើតឡើងសកត់ច្រានកុំឲ្យកើតឡើងហើយរិចកុំឲ្យកើតឡើងហើយរិចគ្រាន់ណាអញ្ចឹងបានជាគេអ្នកចម្រើនចិត្តរៀបកើតដឹងឃើញទេរៀបកៈរៀបកើតដឹងកំពុងកើតដឹងហើយរលត់ទៅដឹងរលត់ដោយហេតុណាមួយក៏ដឹងធម៌នឹងទៀតទោសៈរៀបកើតដឹងកើនពីអីដឹងកំពុងកើតក៏ដឹងរលត់ក៏ដឹងហេតុនាំឲ្យរលត់ក៏ដឹងមោហៈនេះកើនពីអីក៏ដឹងរៀបកើតដឹងកើនពីដឹងកំពុងកើតក៏ដឹងរលត់ទៅក៏ដឹងហើយរលត់ដោយហេតុអីដឹងទាំងអស់នេះចិត្តនឹងអ្នកសិក្សាបរមត្ថខនត្រូវយល់ដល់នឹងឲ្យច្បាស់បានឲ្យឋានសួគ៌ឃើញបានអត់ឋានសួគ៌ឃើញបានអត់សុខឃើញបានបានដឹងដល់ខ្លួនឯងនឹងមានសិលហើយចេះប្រឹងកុំឲ្យយកគេហៅថាយកទោសៈជាអាហារខឹងចម្រើនដោយខឹងស្រឡាញ់ចម្រើនដោយស្រឡាញ់វង្វេងចម្រើនដោយវង្វេងកុំឲ្យយកនឹងជាអាហារអញ្ចឹងធ្វើម៉េចទើបដោះស្រាយបញ្ហានេះបានគឺយើងត្រូវយល់ថាព្រះជាម្ចាស់លោកយល់យ៉ាងនេះហើយទើបបានទ្រង់ពោលថាឲ្យយើងធ្វើសមាធិដើម្បីគៀបចិត្តឲ្យត្រង់ទើបសិលខាងដើមបរិសុទ្ធឃើញទេនេះយើងត្រូវគៀបចិត្តឲ្យត្រង់ទើបសិលខាងដើមបរិសុទ្ធគៀបចិត្តឲ្យត្រង់ទើបសិលខាងដើមបរិសុទ្ធយើងដំបងដែរមិនមកមិនសុំសិលមិនអញ្ចឹងសិលនឹងដើមហើយសមាធិសិល5សិល8សិល10ព្រះអង្គបួសញត្តិចតុតកម្មវាចាចប់ក្នុងសម័យណាចតុបរិសុទ្ធសិលកើតមានក្នុងសម័យនោះជាស្វ័យប្រវត្តិមានឯងអត់មានវិធីសមាធិទេអត់សោះគឺមានឯងអញ្ចឹងសិលខាងដើមហ្នឹងត្រូវគៀបចិត្តឲ្យត្រង់ធ្វើសមាធិអញ្ចឹងបន្តអំពីសមាធិសិលមកមិនត្រូវរៀនកម្មដ្ឋានមិនត្រូវធ្វើសមាធិចិត្តអង្គខ្លះចម្រើនណាបានសតិអង្គខ្លះចម្រើនកាយកតាសតិ ឬក៏កសិន10អសព10អនុស្តិ10ព្រមវិហារ4រក4អាហារេបដិកោរសញ្ញាធាតុ4កម្មដ្ឋានទាំង40កម្មដ្ឋានណាមួយកម្មដ្ឋានណាមួយយកចិត្តយើងទៅជាឲ្យត្រង់ឧទាហរណ៍ដូចជាអានាបានសតិណាវាទៅត្រង់យ៉ាងម៉េចគេហៅឲ្យចុងចិត្តតាំងក្រោតេចុងចិត្តតាំងក្រោតេធ្វើចិត្តហ្នឹងឲ្យត្រង់ធ្វើម៉េចនៅពេលហ្នឹងពេលដែលយើងអង្គុយពេលដែលយើងអង្គុយហ្នឹងគឺយើងចិត្តយើងនឹកដង្ហើមចេញនិងដង្ហើមចូលណាដកដង្ហើមចេញវែងសតិហ្នឹងដឹងដកដង្ហើមចូលវែងសតិហ្នឹងដឹងដកដង្ហើមចេញវែងសតិហ្នឹងដឹងដកដង្ហើមចូលវែងសតិហ្នឹងដឹងដង្ហើមចេញក៏ដឹងដង្ហើមចូលក៏ដឹងសតិនៅពេលណាដែលយើងរលឹកខ្យល់ចូលនិងខ្យល់ចេញនឹងឲ្យជាប់ទៅនឹងឯងហៅធ្វើចិត្តឲ្យត្រង់យល់ទេចិត្តនឹងត្រង់ចិត្តនឹងមូលណាត្រង់មូលស្រួចអារម្មណ៍មូលតែមួយដូចគ្នាទេមូលត្រង់ស្រួចអារម្មណ៍មូលតែមួយក្នុងកម្មដ្ឋានចិត្តយើងនឹងតាមខ្យល់អញ្ចឹងបានជាព្រះសម្ដែងថាសម្អាតចិត្តនៅពេលដែលយើងអង្គុយរលឹកដង្ហើមចេញចូលនឹងឈ្មោះថាសម្អាតចិត្តគឺសម្អាតសិលនេះសម្អាតចិត្តគឺសម្អាតសិលចិត្តនឹងត្រង់ត្រង់ស្អាតដង្ហើមចេញវែងដឹងដង្ហើមចូលវែងដឹងដង្ហើមចេញវែងដឹងដង្ហើមចូលវែងដឹងយូរយូរដង្ហើមចេញខ្លីដឹងដង្ហើមចូលខ្លីដឹងយូរយូរខ្យល់កាលឡើងពេញកាយទាំងអស់ដកចិត្តចេញពីលំបាកលំបិនមកតម្រង់ខ្យល់ឲ្យត្រង់ចូលចេញយូរយូរស្ងប់ស្ងប់ទៅចិត្តឡើងកាន់ឧបេក្ខានេះនឹងហៅឧជុងចិត្តតាំងក្រោតេធ្វើចិត្តឲ្យត្រង់ណាធ្វើចិត្តឲ្យត្រង់នៅពេលណាដែលចិត្តយើងត្រង់អញ្ចឹងសួរថាសិលស្អាតទេសិលស្អាតទេរាគៈមានកើតទេអត់ទោសៈមានកើតទេអត់មោហៈមានកើតទេអត់អត់សោះមិនបានអត់ព្រោះចិត្តកំពុងតែស្រួចមូលស្លុចទៅក្នុងខ្យល់ដង្ហើមចេញនិងដង្ហើមចូលអត់មានតម្រែកអត់មាននឹកអីព្រោះតម្រែកកើតពីអីតម្រែកកើតអំពីសុភនិមិត្តសម្គាល់ថាស្អាតស្អាតនេះចិត្តនឹងជាប់ចម្ពាក់ទៅស្អាតស្អាតល្អល្អត្រង់នេះល្អត្រង់នេះល្អដល់ល្អល្អអញ្ចឹងទៅដេកក្តីដើរក្តីឈរក្តីអង្គុយក្តីតែម្នាក់ឯងអត់មានឃើញគេទេវាមានតែចិត្តនៅតែម្នាក់ឯងប៉ុន្តែអារម្មណ៍យើងវាជាប់ដោយការឃើញដោយការឮដោយការប៉ះអំពីថ្ងៃមុនមកហើយដល់តម្រេកតម្រេកកើតតាមនឹងទេមិនមែនចិត្តតែកើតទេគឺកើតមកដោយចិត្តយើងនឹងវាបាននឹកឃើញរឿងអ្វីមួយអំពីអតីតអំពីថ្ងៃមុនអំពីឆ្នាំមុនអំពីខែមុនឬក៏ម្សិលមិញឬក៏ព្រឹកមិញឬក៏មិញនេះប៉ះអារម្មណ៍ទៅឃើញល្អជាប់ចិត្តដល់វាបាត់អស់ទៅរូបអារម្មណ៍ទាំងអស់ប៉ុន្តែចិត្តនៅសម័យស្អាតល្អធរផង់នេះស្អាតស្អាតស្អាតហ្នឹងយូរយូរមកកើតតម្រេកត្រេកទាំងអាននឹងហ្មងចិត្តនឹងស្រេកហើយនៅពេលណាដែលយើងចម្រើនខ្យល់ដង្ហើមចូលដង្ហើមចេញវារលត់អានឹងវាអត់មានកើតទេនិមិត្តនឹងអត់មានទេសភៈនិមិត្តនឹងគឺអត់បានមានទេមិនបានចូលមកទេព្រោះអីព្រោះចិត្តកំពុងតែស្រួចក្នុងខ្យល់ដង្ហើមចេញចូលយល់ទេញ៉ឹងហ៎អត់តាយល់ទេយាយហ៎នៅរឿងហ្នឹងចឹងការពិតយើងនិយាយពីការពិតទាំងអស់គ្នានេះជាសច្ចធម៌ដែលមានក្នុងចិត្តនៃបុគ្គលម្នាក់ម្នាក់ហើយរើយកមកនិយាយចែកគ្នាដឹងព្រោះជារឿងទាំងអស់គ្នាមិនមែនរបស់បុគ្គលណាម្នាក់ម្នាក់ សួរថានៅពេលដែលចិត្តយើងកំពុងតែតាមខ្យល់ហ្នឹងសួរថាមានខឹងទេអត់ទេអ្នកខឹងមិនមែនជាប់ខ្យល់ទេអ្នកខឹងគឺជាអ្នកជាប់នៅបដិខៈនិមិត្តស្អប់នរណាមួយស្អប់ไปថ្ងៃមុនមកឬក៏មិនស្អប់ไปថ្ងៃមុនមកទេស្អប់ពេលអង្គុយនឹងហ្មងស្អប់ពេលអង្គុយនឹងហ្មងកំពុងអង្គុយអញ្ចឹងគេមាត់ខាងមកចិត្តវាឈុងវឹកបដិខៈព្រាមវាមិនគប់ចិត្តណាគាត់នេះគ្មានដឹងអីលោឡាអីអង្គុយធំកាប់ណាព្រាមធំតោងចិត្តបាត់ខ្យល់ទៅមកផ្លិតបាត់អានេះបាត់ខឹងបដិខៈនិមិត្តសម្គាល់ការថ្នាំងថ្នាក់គេធ្វើឲ្យកប់ចិត្តពេលអង្គុយចង្ការអង្គុយហ្នឹងកំពុងអង្គុយហ្នឹងចង្ការអត់មានទេអត់មានសិលទេកំពុងអង្គុយហ្នឹងអត់ឃើញរឿងឬសូរសលេងណាមកបែរយើងស្រួលទៅជាស្រើបស្រាលព្រាមអញ្ចឹងចង្ការពេលអង្គុយហ្នឹងអត់អីអ្នកណាមកជេរមកស្ដីមកថាមកគោះទ្វាអីក្ដិងក្ដុងហ្នឹងខឹងពេលហ្នឹងហ្មងពេលកំពុងអង្គុយហ្នឹងយើងត្រូវដឹងអាហ្នឹងយើងត្រូវដឹងយើងត្រូវដឹងគឺវាអត់សំខាន់ត្រង់លោកគ្រូដឹងឬក៏អត់សំខាន់ត្រង់គេឯងដឹងទេគឺសំខាន់គឺខ្លួនឯងជាអ្នកដឹងណាខ្លួនឯងជាអ្នកដឹងមិនមែនគេដឹងទេគឺខ្លួនឯងជាអ្នកដឹងសំខាន់គឺខ្លួនឯងជាអ្នកដឹងព្រោះសិលគ្មាននរណាដឹងឲ្យបានទេហើយក៏មិនងាយព្យាករបានដែរព្រះសម្ដែងថាបើចង់ដឹងថាបុគ្គលណាមានសិលតតែមានការនៅជាមួយគ្នាអស់កាលដ៏យូរមិនតែដល់ឃើញអញ្ចឹងនិយាយលាកសអញ្ចឹងមានសិលអត់ដឹងទេបងពីខោបួសអញ្ចឹងមានសិលអត់ដឹងផងឃើញអញ្ចឹងប៉ុន្តែគ្រាន់តែជាសញ្ញាកម្មមួយដែលហៅថាសិលវ័នសិលវតីថាមកវលាសពាក់សកោសក់ហ្នឹងជាសញ្ញាអ្នកកាន់សិល10អ្នកគៀបចិត្តសញ្ញាជាសញ្ញាអ្នកកាន់សិល10អ្នកគៀបចិត្តអ្នកកាន់សិល8អ្នកគៀបចិត្តអ្នកកាន់សិល5អ្នកគៀបចិត្តសញ្ញាទាំងអស់ហើយព្រះអង្គគ្រាន់សញ្ញាថាភិក្ខុសាមណេរភិក្ខុសាមណេរអ្នកបួសសិល4សញ្ញាតែត្រង់មានសិលអត់សិលមិនមែននៅលើសញ្ញាហ្នឹងទេគឺនៅលើខ្លួនឯងជាអ្នកដឹងខ្លួនឯងជាអ្នកដឹងមាននរណាអ្នកដឹងទេព្រោះធម៌អញ្ចឹងណាមិនមែនសិក្សាដើម្បីប្រអួតគេណាហើយក៏មិនមែនសិក្សាដើម្បីឲ្យគេសរសើរដែរគឺដើម្បីធ្វើចិត្តឯងឲ្យបរិសុទ្ធសម្រាប់ខ្លួនឯងមិនខ្វល់នឹងការនិន្ទារបស់ជនដទៃហើយក៏មិនខ្វល់នឹងការសរសើររបស់ជនដទៃដែរហេវាអត់ខ្វល់អញ្ចឹងពេលអង្គុយកំពុងតែខ្យល់មូលអញ្ចឹងមានទេទោសៈអត់ទេអត់មានទេអារម្មណ៍វាមូលល្អណាគៀបចិត្តដង្ហើមចូលដឹងដង្ហើមចេញដឹងដង្ហើមចូលដឹងដង្ហើមចេញដឹងចូលដឹងចេញដឹងវែងទៅខ្លីខ្លីទៅល្អិតល្អិតទៅម៉ត់ម៉ត់ទៅស្អាតបរិសុទ្ធនេះនេះដឹងអញ្ចឹងណាទោសៈអត់មានទេអត់មានទេមោហៈក៏អត់មានដែរព្រោះមានបាននឹកពីកូនពីចៅពីទ្រព្យសម្បត្តិសូម្បីត្រឹមតែខ្លួនឯងអង្គុយនឹងទាំងបាននឹកផងបើថាយកចំបលាំងឲ្យស្រួលអង្គុយពេនដែលអង្គលកាយត្រង់នេះតាមខ្យល់ទៅមានបានគិតណាពីដៃពីជើងពីមុខពីមាត់ក៏រៀងកាយអត់មានបានប្រកាន់គិតគិតទៅតាមដង្ហើមចូលដង្ហើមចេញបរិសុទ្ធអញ្ចឹងបានលោកហៅថាសន្សំសន្សំសន្សំមិនមែនបានងាយទេសន្សំសន្សំចិត្តឲ្យទៅជាសិលស្របនឹងសញ្ញាណាដំបូងដៃលោកយាយព្រះអង្គរំដោះបានតែកាយទេហើយឯចិត្តអត់រំដោះបានទេណានេះរំដោះបានត្រឹមតែកាយទេមកដំបូងដៃមកដល់កោសៈយសពសកោសៈត្រត្រង់ពអមចត់នឹងរំដោះបានត្រឹមតែកាយទេតែចិត្តអត់ទាន់ដឹងទេរំដោះបានត្រឹមតែកាយ ថាម៉េចបានជារំដោលបានត្រឹមតែកាយព្រោះចិត្តមិនទាន់មានការទូមាននៅឡើយតែកាយមកហើយកាយមកហ្នឹងជាបច្ច័យនៃការទូមានចិត្តលោកហៅថាកាយវិវេកណាកាយវិវេកព្រោះវិវេកមាន3ក្នុងធម្មបទកាយវិវេកចិត្តវិវេកឧបធិវិវេកមាន3ហើយកាយវិវេកជាបច្ច័យនៃចិត្តវិវេកចិត្តវិវេកជាបច្ច័យនៃឧបធិវិវេកមាន3មាន3កាយវិវេកហ្នឹងនេះព្រះអង្គនិយាយលោកតានឹងកាយវិវេកហើយស្ងាត់កាយណែស្ងាត់កាយគឺដកខ្លួនចេញអំពីសង្គមច្របូកច្របល់មិនដកខ្លួនចេញពីមនុស្សទេដកផុតទេមនុស្សព្រោះលោកយាយមកលោកតាមកវត្តក៏តែមនុស្សឬក៏មកបួសយល់សង្ឃជំនាន់ព្រះទៅ5000អង្គ10000អង្គ500អង្គមិនមែនស្ងាត់ចាអំពីក្រុមហ្នឹងទេគឺស្ងាត់ចាអំពីអារម្មណ៍ច្របូកច្របល់អារម្មណ៍ច្របូកច្របល់ហ្នឹងដឹងស្រាប់ហើយថាម៉េចអារម្មណ៍នោះវាអត់មានធម៌អីបើកភ្នែកឡើងរកធម៌ឃើញបើកវិជ្ជាឡើងអត់ឃើញធម៌ទេបើកច្បោះឡើងអត់ធម៌មានតែគេគ្នាឌៀមដាមគ្នាចំណែនគ្នារកស៊ីប៉ុណ្ណឹងគ្នាចងអាភេទគ្នាដណ្ដើមបិណ្ឌស័កគ្នាមួយថ្ងៃមួយថ្ងៃគ្មាននឹកឃើញអីសោះនេះអារម្មណ៍របស់ក្បាលនៅខាងក្រោយមិនចឹងខាងក្រោយអត់មានអីទេមានចឹងមានតែរកស៊ីនឹងមួយមានតែបិណ្ឌស័កនឹងមួយហើយយោស័កនឹងមួយខំមួម៉ៅក្តៅក្រហាយបៀតបៀនជាប្រតិគ្នានឹងហើយហៅអារម្មណ៍ច្របូកច្របល់បើមិនចឹងទេមានរឿងអីណានោះនាំឲ្យកោរៀបចាក់ទូរស័ព្ទមកឲ្យទៅសោះច្រើនណាស់អញ្ចឹងយើងទូមានចិត្តអត់បានគ្មានបានសោះទូមានអត់បានថាម៉េចបានជាទូមានវាអត់បានថាមកអំពីអារម្មណ៍នោះចិត្តបើធ្លាប់ដេកត្រាំនេះតម្រាំអាសវៈអាសវៈធរកាមាសវៈចិត្តនឹងបើធ្លាប់ដេកត្រាំដូចដេកត្រាំទឹកអញ្ចឹងដេកត្រាំនឹងរូបដេកត្រាំនឹងសម្លេងដេកត្រាំនឹងក្លិនដេកត្រាំនឹងរសដេកត្រាំនឹងសម្ផស្សតែកាមគុណនោះចិត្តនឹងបើធ្លាប់ដេកត្រាំអញ្ចឹងនៅនោះហូបនឹងដេកនឹងស៊ីនឹងផឹកនឹងខឹងនឹងទាស់ចិត្តនឹងទៅងាប់ហើយប្រមាណទៀតហើយសង្សារវដ្តនេះឥតមានប្រមាណបានទេគ្មានដើមគ្មានចុងទេអញ្ចឹងបើសិនជាចិត្តនឹងវាធ្លាប់ដេកត្រាំអញ្ចឹងវាអត់ធ្លាប់ដេកត្រាំក្នុងធម៌ផងធ្វើម៉េចនឹងគាត់មកនៅក្នុងធម៌បានអត់មានឱកាសណាដើម្បីទៅនឹកធម៌អីកម្លាំងធម៌នឹងវាខ្សោយសម្លេងធម៌ទេសនាតាមវិទ្យុសម្លេងធម៌ទេសនាតាមមីក្រូសម្លេងធម៌ទេសនាហ្នឹងវាមានប្រមាណតិចពេកអញ្ចឹងណាមានប្រមាណតិចពេកមានឱកាសតិចណាយើងមើលសប្តាហ៍ថ្ងៃដឹងណា24ម៉ោងសួរតែយើងបានស្ដាប់ធម៌ប្រមាណនាទីមិនអញ្ចឹងថាបោកចូលចុះវត្ថុ3ថាមកកន្លែងកន្លះម៉ោងថា1ម៉ោងកន្លះហ៎24ម៉ោង1ម៉ោងកន្លះណាច្រើនជាង3ម៉ោង24នឹង1ម៉ោងកន្លះដកចេញទៅនៅតែ22ម៉ោង21ម៉ោងកន្លះ22កន្លះណា22កន្លះ1ម៉ោងកន្លះហ្នឹងសួរថាមូលក្នុងធម៌ស្ដាប់ទេអត់ទៀតជួនកាលទៅមញ៉េហ្នឹងរថយន្តហ្នឹងវាងោកងាក់ងោកងាក់ទៅបានត្រឹម15នាទី15នាទីហ្នឹងមានសម្លេងគេថាពីមុខពីក្រោយមកកាត់5នាទីទុក10នាទីហើយ10នាទីហ្នឹងចាំបានកាត់អស់5នាទីនឹងសោះ5នាទី24ម៉ោងបានការត្រឹម5នាទីតាចិត្តវាដេកត្រាំនៅក្នុងនោះច្រើនជាងអញ្ចឹងការស្វែងរកធម៌រលឹកធម៌នៅក្នុងទីច្របូកច្របល់ព្រះសម្ដែងថាមិនងាយត្រាស់ដឹងទេទុក្ករំណាទុក្ករំទុក្ខលាភៈ មិនងាយបានមិនងាយត្រាស់ដឹងទេអ្នកទុក្ករំដល់ពុទ្ធលោកថាអ្នកទុក្ករំអ្នកទុក្ករំហើយមិនងាយត្រាស់ដឹងទេមិនងាយត្រាស់ដឹងទេអញ្ចឹងបានជាពុទ្ធលោកពងាកយើងទាំងអស់គ្នាអ្នកស្វែងរកនៅកឹងកសលនៅមុខធម៌នៅមហាបរិមោកទាំងអស់នេះឲ្យដកខ្លួនចេញអំពីអារម្មណ៍ច្របូកច្របល់មករកកន្លែងណាដែលមិនច្របូកមិនច្របល់អញ្ចឹងបានជាចង្អុលអរញ្ញកតោវារុក្ខមូលកតោវាសញ្ញាគារកតោវាណាចង្អុលអរញ្ញកតោវាក្នុងព្រៃព្រៃដុះ4 5ដើមមកគុំមកគុំលោកយាយនឹងគេហៅព្រៃហើយនឹងព្រៃហើយអរញ្ញកតោវាព្រៃ4 5ដើមដោះជុំគ្នាជាទ្រុបជាទ្រុបហ្នឹងគេហៅអរញ្ញកតោវានឹងព្រៃហើយនឹងរុក្ខមូលឈើមួយដើមឈើតែម្ដងនៅគល់ឈើនឹងហៅរុក្ខមូលនៅគល់ឈើអសញ្ញាគាផ្ទះស្ងាត់អញ្ចឹងផ្ទះស្ងាត់មានវត្តតោស្ងាត់ពហិស្ងាត់កត់ស្ងាត់សាលាស្ងាត់មានវត្តមានអារាមតែក្រៅពីវត្តទៅចូលដល់ផ្ទះហើយគឺអត់មានស្ងាត់ទេព្រោះអីព្រោះយើងមានកូនកូនមានហើយមានចៅទៅទៀនម្ល៉េះហើយកូននឹងចៅនឹងដែលនៅក្មេងៗគាត់ត្រូវការធម៌ទេអត់ទេគាត់ត្រូវការអីត្រូវការអារម្មណ៍ដែលសប្បាយមានស៊ីមានផឹកមានញ៉ាំមានកុនមានខោមាននិយាយអត់ណាស់ក៏និយាយពីនេះពីនោះអីសប្បាយចឹងទៅម្ល៉េះហើយធ្វើមិននឹងទៅរួចអញ្ចឹងបានជាលោកចង្អុលនឹងហៅកាយវិវេកណាកាយវិវេកនេះមកហ្នឹងកាយវិវេកបានមួយហើយជាបច្ច័យនៃការបានចិត្តវិវេកគ្រាន់តែជាបច្ច័យទេឥឡូវចូលមកដល់ចិត្តវិវេកនេះចូលមកដល់ចិត្តវិវេកចិត្តវិវេកនឹងនិយាយមកអង្គុយកម្មដ្ឋានដង្ហើមចេញដឹងដង្ហើមចូលដឹងដង្ហើមចេញដឹងចូលដឹងចិត្តនឹងស្ងប់បានឧបេក្ខាចិត្តលះបង់រាគៈទោសៈមោហៈទៅតាមខណៈចិត្តមិនទាន់ជាសមុច្ឆេតបានទេតែលះបង់ជាខណៈខណៈបណ្ដើបណ្ដើអញ្ចឹងណានេះលះបង់ក្នុងសម័យដែលយើងលះបង់ហ្នឹងដែលបានបុណ្យច្រើនអញ្ចឹងការសន្សំបុណ្យបារមីការសន្សំចិត្តបរិសុទ្ធគឺជាការសន្សំនៃសិលដ៏បរិសុទ្ធនិងអ្នករក្សាសិលណារកតិសីលੰរកតិរក្សាសិលរក្សាសិលគេរក្សាមិនរក្សាអញ្ចឹងណាអ្នករក្សាសិលគឺជាអ្នករក្សាចិត្តគេសួរលោកយាយសពតែណាហ្នឹងខ្ញុំសពថ្ងៃរក្សាសិលនេះពាក្យមួយម៉ាត់ហ្នឹងធ្ងន់ណាធ្ងន់ណារកតិសីលੰរកតិណារក្សាសិលអញ្ចឹងពាក្យរក្សាសិលហ្នឹងណាតើយើងត្រូវដឹងថាសិលនៅតាណាថ្ងៃហ្នឹងខ្ញុំរក្សាសិលដែរនិយាយហ៎ដែរទេអ្នកផងទាំងពួងគេច្រើននិយាយថាការរក្សាសិលគេច្រើននិយាយថាការរក្សាសិក្ខាបទទេអញ្ចឹងហ៎ឥឡូវហ្នឹងលោកគ្រូបន្ថែមមួយម៉ាត់ទៀតការរក្សាសិលដែលហៅថារក្សាសិក្ខាបទនោះគឺមានអត្ថារក្សាចិត្តទៅចាំហ្នឹងណែរក្សាសិក្ខាបទនោះគឺមានសេចក្តីសម្ដៅព្រះលោកសម្ដៅរក្សាសិក្ខាបទគឺរក្សាចិត្តនឹងស្ដាប់ឲ្យទាន់នេះព្រះអង្គជុំវិញខ្ញុំកណានេះនឹងសូមយល់នឹងប្រគេនថ្ងៃនេះឲ្យច្បាស់លាស់អំពីសិលយើងច្រើននិយាយខ្ញុំរក្សាគេសួររក្សាសិលរក្សាយ៉ាងម៉េចរក្សាសិក្ខាបទ5រក្សាសិក្ខាបទ8រក្សាសិក្ខាបទ227ឆ្លើយហ្នឹងត្រូវយល់ថាម៉េចត្រូវយកសេចក្តីថារក្សាសិក្ខាបទគឺរក្សាចិត្តកុំភ្លេចរក្សាចិត្តនេះនឹងរក្សាចិត្តណាព្រោះសិក្ខាបទគឺសំដៅយកស្អីចេតនាវិរតិចេតនានេះសិក្ខាបទសំដៅយកចេតនា វិរតិចេតនាណាមិននៅត្រង់អានពោសូត្រខសូត្រអានហ្នឹងទេវិរតិចេតនាជាតួសិក្ខាបទអាចាំមើលសូមប្រែបល័យជូនប្រគេនបាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយមិត្រង់ណាដែលហៅថាសិក្ខាបទត្រង់ណាដែលហៅថាពាក្យសុំសមាទិយមិបល័យគេប្រែចេះអហង្រីខ្ញុំប្រករណាសមាទិយមិសូមសមាទានសិក្ខាបទាំងនៅសិក្ខាបទបាណាតិបាតាវេរមណីគឺទេកុំលេចណាបាណាតិបាតាវេរមណីសិក្ខាបទាំងហ្នឹងណាសិក្ខាបទាំងនៅសិក្ខាបទបាណាតិបាតាវេរមណីគឺចេតនាតាមណាចឹងគឺចេតនាជាហេតុវាចាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វនេះសិក្ខាបទគឺចេតនាយល់ទេអែមិនទៅវិញទៅខ្ញុំក៏អត់បានគិតអាហ្នឹងទេអញ្ចឹងត្រូវយល់ថាចេតនានៅណាចេតនាហ្នឹងចិត្តគំនិតចិត្តយើងក្នុងក្នុងខ្លួនក្នុងវិញ្ញាណយើងរក្សាសិលគឺរក្សាចេតនាហ្នឹងឯងរក្សាចិត្តគៀបចិត្តធ្វើចិត្តឲ្យបរិសុទ្ធនឹងស្រាប់តន់ដូច្នេះអ្នករក្សាសិលបើមិនមានសមាធិទេមិនងាយបរិសុទ្ធតតែសោះឡើយនេះព្រោះគ្មានស្អីគៀបផងដូចជាអ្នកត្រូវការស្អាតហើយខ្វះប្រដាប់ងូតទឹកជំរះកាយនិងគ្រឿងក្រអូបហើយនឹងប្រដាប់ជាពាក់អត់មានចង់ធ្វើឲ្យស្អាតតែទៅងូតធក់អញ្ចឹងហ៎ធ្វើម៉េចមិនស្អាតចង់រក្សាសិលឲ្យស្អាតមិនស្វែងរកការគៀបចិត្តទេទៅស្វែងរកអារម្មណ៍ផ្សេងផ្សេងដែលធ្វើឲ្យចិត្តរាយមាបន្ថែមទៅទៀតអញ្ចឹងបានជាថ្ងៃសិលហ្នឹងលោកប្រាប់3ម៉ាត់លោកថាធម្មសវនកាលៈណាសមណធម្មសវនកាលេណាយកកាលេវសតមីផតក្នុងកាលកាលអីស្ដាប់ធម៌ថ្ងៃសិលត្រូវស្ដាប់ធម៌ធម្មសាកឆាកាលេថ្ងៃសិលត្រូវពិភាក្សាធម៌សាកឆាហ្នឹងពិភាក្សាហ្នឹងអសមថភាវនាកាលេឃើញទេថ្ងៃសិលត្រូវចម្រើនកម្មដ្ឋាននេះស្ដាប់ធម៌ហើយទៀតពិភាក្សាធម៌ស្អីទៀតចម្រើនកម្មដ្ឋាន3ហ្នឹងណាយើងមិនមែនអាចស្ដាប់ធម៌បានរហូតជាប្រកដីទេគ្មានលោកណាទេសរហូតមកយប់មួយថ្ងៃទេមិនអញ្ចឹងយ៉ាងច្រើនកន្លះម៉ោងហើយលោកយាយស្ដាប់ធម៌ថ្ងៃនេះយ៉ាងច្រើនកន្លះម៉ោងតាមវត្តសឹកបានកន្លះម៉ោងទេឲ្យតាមរោងប៉ុនកន្លះម៉ោងចង់ស្ទើផងមួយម៉ោងហ្នឹងបថុយប្រឋានម្ដងម្ដងជួបស្ដាប់ធម៌ហ្នឹងបានប្រមាណទៅកន្លះម៉ោង24ម៉ោងអើចុះពិភាក្សាធម៌ហ្នឹងប្រមាណទៅតែនិយាយវល់ងាយវល់យប់គ្មានទេអត់ដូច្នេះអញ្ចឹងបើផុតពីការពិភាក្សាធម៌និងផុតការស្ដាប់ធម៌តើអ្នករក្សាសិលត្រូវធ្វើអ្វីអ្នកត្រូវសួរអញ្ចឹងអ្នកខ្លះអត់ចូលចិត្តសមាធិអត់ចូលចិត្តអត់ទាន់ដឹងអត់សមាធិនឹងអត់សិលអត់ចូលចិត្តមិនដឹងជារក្សាសិលដោយវិធីណាទេអត់ចូលចិត្តសមាធិនឹងគាត់ដែរដោយមនុស្សចង់ហួរអត់ស៊ីបាយហ្នឹងដោយមនុស្សចង់ស្អាតងូតទឹកគាត់ណាព្រោះរូបមន្តដែលនាំឲ្យចិត្តបរិសុទ្ធគឺត្រូវពឹងផ្អែកកម្មដ្ឋាននឹងរូបមន្តអញ្ចឹងផុតពីស្ដាប់ធម៌ហ្នឹងទៅផុតអំពីវិភាសាធម៌ហ្នឹងទៅតើអ្នកមានសិលហ្នឹងអ្នករក្សាសិលត្រូវធ្វើអីដេរឆានកថាឯង ឯងនិយាយដើមគ្នាឯងទាស់គ្នាឯងប្រកាន់គ្នាឯងលើកខ្វះគ្នាមិនបានដូច្នេះបើសិនជាអត់មានកម្មដ្ឋានទេនឹងគឺចិត្តអតីតទាំងបាមានវាត្រូវមកសើរឿទាំងអស់ខឹងអន់ចិត្តមួម៉ៅក្តៅក្រហាយនិយាយដើមគ្នានឹងហោហែតប៉ែលោតនឹងយោតនមណានអញ្ចឹងសិលដាច់រាយតែអត់ដឹងខ្លួនថាសិលដាច់សម្គាល់តែសិលមានតែអត់ដឹងខ្លួនថាសិលដាច់ទេអ្នកនេះមកអំពីមិនស្គាល់សិលអត់ស្គាល់សិលមិនស្គាល់សិលទេបើស្គាល់សិលអត់ហ៊ានស្អប់សមាធិទេអត់ហ៊ានស្អប់កម្មដ្ឋានទេនៅនឹងអត់ស្គាល់សិលអត់ស្គាល់ពាក្យថាសីលង្រកតិរក្សាសិលដោយវិធីណាទេអញ្ចឹងអត់ស្គាល់សិលទេនឹងច្បាស់ជាយកមាសធ្វើជាដែកយកដែកធ្វើជាមាសហើយយកលង្ហិនធ្វើជាពេជ្រហើយអត់ស្គាល់ពេជ្រផងជួបពេជ្រកវត្តចោលជួបលង្ហិនហឺថាពេជ្រយ៉ាងណាមិញព្រះសម្ដែងកោកាកោកាប្រាប់យើងរាល់គ្នាអំពីការស្ដាប់ធម៌ទេសនាអំពីធម្មសាកឆាធម៌ដើម្បីសិលបរិសុទ្ធហើយអំពីកម្មដ្ឋានសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋាន3ព្រះសម្ដែងតែបើសិនជាយើងអត់ចូលចិត្តណាមួយទេប្រកាន់តែណាមួយហើយមុខជាឆ្លមុខក៏ស៊ីបាយអត់បង្អែមហើយមុខក៏ហូបបបរអត់មានត្រីអាំងហើយអត់មានមហូបហើយអត់ឆ្ងាញ់មុខជាកម្មសិលអត់បរិសុទ្ធហើយអញ្ចឹងផុតអំពីសាកឆាផុតអំពីពិភាក្សាធម៌ស្ដាប់ធម៌ត្រូវបង្វែរចិត្តចូលមកក្នុងកម្មដ្ឋានជាប្រកដីទើបបរិសុទ្ធបានព្រោះសិលរលត់កើតតាមខណៈចិត្តណាសិលរលត់កើតតាមខណៈចិត្តមិនមែនសិលទៅដល់បោះទីតាំងបានទេបើសិនជាយើងគៀបចិត្តបាន1ម៉ោងសិលស្អាត1ម៉ោងគៀបចិត្ត2ម៉ោងសិលស្អាត2ម៉ោងគៀបចិត្ត5ម៉ោងសិលស្អាត5ម៉ោងគៀបចិត្ត12ម៉ោងសិលស្អាត12ម៉ោងគៀបចិត្ត24ម៉ោងស្អាតសិលស្អាត24ម៉ោងគៀបចិត្ត1ខែសិលស្អាត1ខែគៀបចិត្ត3ខែស្អាត3ខែគៀបចិត្តមួយជីវ៉ាបានសេចក្តីបរិសុទ្ធរហូតអស់មួយជីវិតស្ដាប់តាន់ស្ដាប់តាន់អញ្ចឹងយល់ទេហើយយាយទាំងអស់នេះនឹងឲ្យយល់ណាណាតោះតែយើងគៀបចិត្តអញ្ចឹងហើយចោះគៀបចិត្តមិនទៅមិនស៊ីបាយមិនដើរមិនដេកមិនឈរទេសមាធិមិនមែនមានតែអង្គុយមួយទេកម្មដ្ឋានមិនមែនមានត្រឹមតែការអង្គុយមួយទេគឺកម្មដ្ឋានមានក្នុងអរិយាបថទាំង4បាលីលោកពោលថាវិហរន្តិនេះបាលីមានពីរបទណានិស័យតតេបលង្កੰអពុជត្វានិងវិហរន្តិមានពីរហ្នឹងឲ្យចាំពីរហ្នឹងហើយមានអត្ថថាម៉េចនិស័យតតេបលង្កੰអពុជត្វាព្រះលោកថាត្រូវអង្គុយពេនភ្នែកឃើញទេនេះបង្គាប់ឲ្យយើងអង្គុយអញ្ចឹងពុពេនភ្នែកជើងស្ដាំត្រួតលើជើងឆ្វេងឲ្យជុំកាយយ៉ាងបនិធិយៈដកកាយត្រង់នេះឆ្អឹងខ្នងយើងឲ្យត្រង់កុំឲ្យអោននេះឲ្យត្រង់នេះឲ្យជុំកាយយ៉ាងបនិធិយៈបរិមុខੰសតង្បតបេត្វាត្រូវមានស្មារតីអោនចុះទៅរកកម្មដ្ឋាននេះអង្គុយបានចឹងហើយមានស្មារតីអោនចុះទៅរកខ្យល់ដង្ហើមចេញចូលសោសតោវិអសតិសតោបាសសតិមានស្មារតីរលឹកដង្ហើមចេញនិងដង្ហើមចូលនេះពុទ្ធិកានេះជាឧបាយសម្រាប់យោគីដែលទើបតែដកខ្លួនចេញចាអំពីទីស្ងាត់កាយស្ងាត់មកដបងដៃមកដបងចេញពីផ្ទះមកចេញពីផ្ទះមកដល់កោសក់លៀកសពាក់សបួសធ្វើបាបបចិត្តធៀមអង្គឆ្អល់ទៅហ្នឹងឆ្អល់មកឲ្យអង្គុយចឹងថាម៉េចបានจะឲ្យអង្គុយចឹងលោកឃើញអានិសង្សពេលណាដែលយើងអង្គុយពេនភ្នែនអញ្ចឹងឈ្មោះថាអស់អីអាលិណៈខ្ជិលថៃអ្នកមិត្តភៈល្ងុយដេកស្ ស្វាងនឹងនិយាយចំណាំមើលសាកល្បងអត់ទៅអង្គុយថងអញ្ចឹងស្វាងងុយដេកអស់ខ្ជិលបាត់ងុយដេកបាត់ខ្ជិលនឹងថតនឹងចឹងហើយបើមិនជឿមិនអង្គុយយ៉ាងមើលសាកយៈសពាក់សហើយទីខ្នើយផ្អៀងមើលមិនទៅដល់ផ្អៀងទៅមិនទៅបោមសពកង់ឡើងគឺខកគឺខកគឺខកលក់ព្រួយព្រោះអត់បានទេអារឿងដេកនឹងដេកត្រាំយូរណាស់ឲ្យតែបានផ្អៀងទៅគឺស្រួលហ្មងស្រួលហ៎មនុស្សចំណាស់ណាក៏ដោយតែដាក់ទៅស្រួលហើយស្រួលតែថងដេកនឹងលក់ហ្មងអញ្ចឹងដំណេកនេះអត់បានទេធ្វើធម៌បង្រៀនចិត្តអត់បានទេបើសិនជាយើងឈរថងឈរទប់កាយអត់ទៅទេដើរប្រឹងដើរអស់ប្រើសេចក្តីព្យាយាមនាំរាយមានចិត្តអង្គុយចហាត់ចោងអត់ស្រួលបានអង្គុយពេទ្យឃើញទេហ្នឹងអ្នកចេញចាក់ផ្ទះបលាំងហ្នឹងព្រះបញ្ជាឲ្យឧបាយនាំឲ្យត្រាស់ដឹងធម៌ឆាប់មួយទៀតវិហរន្តិឃើញទេវិហរន្តិកាលណាបើឃើញបល័យពោលថាវិហរន្តិព្រះលោកចង់សំដៅថានៅក្នុងអរិយាបថ4នៅដោយអរិយាបថ4ដេកដើរឈរអង្គុយអញ្ចឹងផុតពីអង្គុយទៅចង្ក្រមដេកដើរឈរអង្គុយធម្មតាប្រធានបទអង្គុយសមាធិដេកដើរឈរអង្គុយជាអនុបទបទទី2ដេកដើរឈរអង្គុយអញ្ចឹងមិនមែនសិតអង្គុយដើរដេកឈរអង្គុយតែចិត្តនៅក្នុងកម្មដ្ឋានអារម្មណ៍មួយឆ្លាញ់អញ្ចឹងថ្ងៃរសាសិលរបស់លោកយាយលោកតាបរិសុទ្ធលោកប្រាប់ប៉ុណ្ណឹងដែរលោកថាដល់ពេលដេកយ៉ាងម៉េចដំណេកមួយចម្រើនដោយកាមដំណេកមួយចម្រើនដោយធម៌ដំណេកផ្អៀងស្ដាំនេះដេកផ្អៀងស្ដាំមើលព្រះជាម្ចាស់ណោះព្រះនិព្វានផ្អៀងស្ដាំជើងឆ្វេងត្រួតដោយជើងស្ដាំប្រមូលចិត្តដាក់ក្នុងទ្រង់មិនដើរខ្យល់ណាអត់មានរាគៈកាលបានទេដំណេកស្ងាដំណេកអ្នកងាប់ដំណេកផ្អៀងឆ្វេងរបស់បរោះអ្នកបរិភោគកាមដាក់ធរអត់កើតទៅមួយអញ្ចឹងផ្អៀងស្ដាំនេះលោកមជាលោកប្រាប់អញ្ចឹងទៀតពុទ្ធសិតតែឧបាយទាំងអស់ដើម្បីត្រាស់ដឹងធម៌ឆាប់ដំណេកផ្អៀងស្ដាំចង្ក្រមណាដើរចង្ក្រមនិយាយចង្ក្រមចេះចង្ក្រមនៅថ្ងៃការចង្ក្រមហ្នឹងណាមិនមែនចង្ក្រមដើម្បីបង្អួតគេបង្អួតឯងទេបើសិនជាមានចិត្តបែបនេះសូមរលត់សូមប្រលត់ចោលលក្ខណៈសម្បត្តិពីរសំខាន់បំផុតការចង្ក្រមគឺត្រូវសម្រួលអេរិយាបថឲ្យធាតុ4រត់ស្មើកុំឲ្យអាពាតដើម្បីស្រួលដល់ចិត្តសម័យព្រះមានចង្ក្រមញារហ័តដែរណាអញ្ចឹងយើងបោះទីចង្ក្រមកុំឲ្យចិត្តពេកតែកុំឲ្យឆ្ងាយពេកកាលណាឆ្ងាយពេកចិត្តនឹងព្យាយាមប្រឹងប្រែងដើម្បីដល់ចុងអត់ធំឃើញពេលណាចិត្តពេកវាទៀសចិត្តចិត្តនឹងវាឆាប់បត់ពេកខុញអញ្ចឹងមកលមាក់លមមទៅតាមចរិតចង្ក្រមតាមកម្មដ្ឋានខ្លួនបើចិត្តយើងអធិដ្ឋានអញ្ចឹងអត់មានចិត្តណាមួយថាចង្ក្រមប្រអួតគេប្រអួតឯងទេអ្នកដែលពូលនិយាយថាចង្ក្រមដើម្បីប្រអួតគេប្រអួតឯងពូលត្រូវខ្លះតែគង់មិនត្រូវខ្លះអញ្ចឹងណាបើរណាចង្ក្រមដើម្បីប្រអួតគេប្រអួតឯងឲ្យគេឃើញខ្លួនឯងអ្នកសមាធិនោះអានឹងត្រូវតែបើគេចង្ក្រមដើម្បីត្រាស់ដឹងធម៌អ្នកពូលបែបនោះក៏ខុសដែរអញ្ចឹងយើងអ្នកចង្ក្រមត្រូវប្រើចិត្តដើម្បីត្រាស់ដឹងធម៌ដេកដើរឈរអង្គុយដូចគ្នានេះអញ្ចឹងវិហារន្តិគង់ក្នុងអរិយាបថកាលណាបើលោកពោលថាគង់ក្នុងអរិយាបថហើយគឺដេកដើរឈរអង្គុយហើយ និស័យតេបលង្កពុចិត្តថ្វាត្រូវអង្គុយពេនភ្នែនអានឹងបង្កប់ឲ្យអង្គុយពេនភ្នែនហើយដល់វិហារន្តិគង់ក្នុងអរិយាបថគឺអរិយាបថ4ហើយយល់ទេចាឯដៃឆោមទៅអញ្ចឹងមានពីរត្រូវរើសយកទាំងពីរមកប្រើកុំទាត់មួយមួយទាត់ខព្រះទេតែហ៊ានពោលថាសមាធិដល់ឃើញនៅវិហារន្តិក្នុងអរិយាបថ4មិនត្រូវប្រកាន់អរិយាបថណាមួយតាំងប្រយ័ត្នប្រើចិត្តនឹងហើយទៅទាត់និសេសតិបាលកੰអភុចិត្តថ្វានឹងជាមួយឈ្មោះថាទាស់នឹងព្រះទាស់នឹងព្រះប្រពុតលោកសម្ដែងទាំងពីរអញ្ចឹងត្រូវរើសទាំងពីរអង្គុយពេនភ្នែនផងហើយគង់ក្នុងអរិយាបថ4ផងត្រូវរើសយកមកប្រើព្រះទាំងពីរហ្នឹងដូចជាការនៃការរសាសិលស្ដាប់ធម៌ធម្មសាកថាធម៌ធ្វើសមថៈនិងបស្សនាត្រូវរើសយកទាំង3មកប្រើទាំងអស់កុំចោលណាមួយមិនជាទីគាប់ចិត្តទេតែចោលគឺខុសថាបើអ្នកមិនស្ដាប់ធម៌អ្នកចោលស្ដាប់ធម៌ក្នុងសម័យណាអ្នកមិនមានការចម្រើនផ្នែកខាងប្រាជ្ញាទេហើយមិនបាត់នៃការឆ្ងល់ទេអត់យល់បានយល់ធម៌ទេបើអ្នកលះបង់ការសាក់សួរធម៌អ្នកនឹងកប់អាក់ដែលនៅឆ្ងល់មិនចេះអស់មិនចេះហើយបើអ្នកលះបង់នៃការចម្រើនកម្មដ្ឋានឈ្មោះថាអ្នកមិនបានសេចក្តីស្ងប់ក្នុងចិត្តអ្នកគ្រាន់តែមានការដឹងធម៌និងយល់ធម៌តែចិត្តរបស់អ្នកអត់ស្ងប់យេអញ្ចឹងត្រូវយកមកទាំង3ប្រើទាំងដាប់ធម៌ទាំងចម្រើនធម៌ទាំងធម្មសាកឆាធម៌ហើយអរិយាបថចម្រើនធម៌ត្រូវប្រើនិសេសតិបលង្កពុចិត្តថ្វាអង្គុយពេនភ្នែនជាប្រធានបទវិហរន្តិប្រើអរិយាបថ4ជាអនុបទ2បទទី1បទទី2យល់ទេហ៎ដាប់តនេះសិលស្គាល់សិលនៅអត់ទៀនស្គាល់សិលនៅហ៎ស្គាល់សិលនៅស្គាល់អាសិលនៅចិនហើយយាយយាយស្គាល់សិលនៅស្គាល់អាអត់តាស្គាល់សិលនៅស្គាល់ហើយបើស្គាល់សិលហើយទុកដូចជាអ្នករសាគោស្គាល់គោរបស់ខ្លួនមិនអញ្ចឹងអញ្ចឹងគោនេះលែងទៅស៊ីសំណាបគេហើយអ្នករសាសិលគឺរសាចិត្តកាលណាបើស្គាល់ចឹងហើយត្រូវប្រឹងរសាចិត្តលែងចិត្តលែងឲ្យចិត្តទៅទំពាស៊ីកាមគុណទៀតហើយអញ្ចឹងហ៎លែងហើយព្រោះស្គាល់ហើយតែទៅស៊ីដាច់សិលទៅស៊ីដាច់សិលអញ្ចឹងងាកនេះយកហើយអាយើងស្ដាប់ធម៌ប៉ុណ្ណឹងហើយខំប្រឹងប្រន់បាត់ទាំងអស់គ្នាកុំប្រមាទសូមដាស់តឿនពេលថ្ងៃឃើញថាសកម្មល្អមែនម៉ោង7ម៉ោង9ឃើញថាមកជាធម្មតាម៉ោង2ទៅម៉ោង5ឃើញថាមកជាធម្មតាតែត្រង់ពេលយប់ដឹងយ៉ាងម៉េចទៅពេលយប់ដឹងយ៉ាងម៉េចទៅអញ្ចឹងសូមបន្ថែមម៉ោង7ម៉ោង10យប់ម៉ោង3ទៅម៉ោង5ព្រឹកជាពេលវេលាដែលលោកយាយចង្ក្រមនិងអង្គុយ10តននេះនេះតាម៉ោង7វាយជួងតែម៉ោង7ត្រូវតែវាយជួងជាសញ្ញាព្រោះលោកយាយខ្លះក៏អត់មាននាឡិកាទេឲ្យដឹងថាឥឡូវម៉ោង7ហើយវាយជួង3បត់វាយចោលយកបត់នេះនៅវាយអាំងបាត់បន់ច្រើនណាវាយជួងយកបត់មិនចុះព្រោះជួងនឹងជាចរណៈមួយហើយជាកិរិយានយោគៈយល់ទេចរណៈទី4នេះចរណៈ15ជាកិរិយានយោគៈអ្នកមានស្មារតីរលឹករឿយរឿយណាអញ្ចឹងវាយជួងហ្នឹងអ្នកមានស្មារតីដាស់តឿនក្រើនរំលឹកដល់លោកយាយលោកតាបកណាឲ្យចូលកាន់សមាធិទាំងអស់ឲ្យឡើងកាន់ប្រវិហារពេលព្រឹកឲ្យឡើងកាន់ប្រវិហារពេលល្ងាចហើយឲ្យឡើង ឲ្យចូលក្នុងមុខចម្រើនកម្មដ្ឋាននិងចង្ក្រមយប់នេះអញ្ចឹងទៅម៉ោង7វាយជួងម្ដងទៀតដល់វាយជួងហើយលោកយាយណានៅតាណានៅក្នុងទៅចង់ចម្រើនធម៌ក្នុងតោក៏បានចង់ចង្ក្រមក៏បានចង់ក្រមវិហារក៏បានបងអង្គុយក្នុងវិហារលើវិហារក្រោមវិហារក៏បានអង្គុយក្នុងវងក៏បានក្រៅវងក៏បានបានយកបុស៊ីមុះទំពាស៊ីប៉ុន្តែបើចិត្តល្អគួរឲ្យស៊ីមកយកទៅបើមិនចាក់គុណចាញ់ខអនាម័យពេទ្យសូម្បីតែព្រះក៏លោកប្រើមុងធ្វើដប់ដែរលោកប្រើព្រះមុងអញ្ចឹងយើងត្រូវយល់អញ្ចឹងការវាយជួងយកបុណ្យមិនមែនខាតទេហើយក៏មិនមែនជាការខូចរបៀបរៀបរយដែរនេះនឹងសូមដាស់តឿនលោកអ្នកស្អប់ជួងការហាមឃាត់និងការបៀតបៀនរបស់បុគ្គលទៅលើក្រុមអ្នកត្រូវការជួងប្រើព្រះក្នុងសមាគមមួយដើម្បីប្រយោជន៍ដល់សង្គមឬក៏ប្រយោជន៍ដល់ត្រៃសខាឬក៏ប្រយោជន៍ដល់ពួកគេនឹងឈ្មោះថាបាបកម្មយ៉ាងក្រែលព្រោះជួងសម្រាប់អីសម្រាប់វាយរំលឹកដាស់តឿនមនុស្សឲ្យឡើងឡើងឲ្យក្រោកឡើងឲ្យទៅអង្គុយធေါ်ឲ្យទៅរៀនធေါ်នឹងយើងកំហាមអាម៉ានេះបាមប្រយ័ត្នទៅប្រយ័ត្នខ្លួនឯងវាយជួងដឹងតែល្អដល់គេវាយជួងចេះតែអាក្រក់អានឹងគាត់ហើយមានវាយជួងទៅលួចគេណាវាយជួងធ្វើធေါ်ណានឹងសូមចងចាំមែនតើព្រោះមិនធម្មតាទេការសាងខ្លួនឲ្យបាបកម្មហើយដើម្បីទៅធ្លាក់នរកប្រែតអសុរកាយដេរឆានដើម្បីប្រយោជន៍ក្រុមពួកណាមួយឬក៏ប្រយោជន៍ដើម្បីខ្លួនក្នុងការដណ្ដើមនៃការធំធាត់ណាមួយជាការអត់ប្រយោជន៍អត់អំពើធ្វើខ្លួនឲ្យធ្លាក់នរកដូរគេបោះចោលទៅក្នុងទឹកបោះភ្លុកអត់អំពើអត់ប្រយោជន៍អញ្ចឹងវាយជើងបានបុណ្យវាយជើងបានបុណ្យហើយអ្នកដែលគេវាយជួងឲ្យខឹងគេវាយជួងបាបខ្លួនឯងទេវាយជួងទៀតហើយវៃអញទុំព្រះដេកបានតែវាយជួងទៀតហើយធុញដល់បាបខ្លួនឯងតើបានទេអញកំពុងតែដេកឆ្ងាញ់អស់ទៅចិត្តឥឡូវវាយជួងម៉ោង2ហើយដេកដល់ណាទៀតមិនទាន់ក្រោកហ្នឹងបាបខ្លួនឯងមិនបាបនឹងវាយជួងទេវាយជួងវាយដាស់ឲ្យយើងទៅធ្វើធေါ်ទេដែលយើងមិនចង់ក្រោកអានឹងជារឿងកលេសខ្លួនឯងណាមិនចឹងកលេសបរណាកលេសខ្លួនឯងកលេសខ្លួនឯងហ្នឹងវាមិនចង់ក្រោកហ្នឹងកលេសខ្លួនឯងវាមិនពេញចិត្តដូច្នេះកលេសចម្រើនឡើងដូចជារគាំងវាយដែរមើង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 បីបត់កលេសចម្រើនឡើងស្អប់ណាស់ស្អប់ណាស់ស្អប់ណាស់វាយអញខានដេកស្អប់ណាស់ស្អប់ណាស់ស្អប់ណាស់ចម្រើនដូចជួងអញ្ចឹងអញ្ចឹងបានន័យថាបាបកម្មដែលកើតឡើងជាមួយនឹងជួងគឺជាបាបកម្មសម្រាប់ខ្លួនឯងទេរីឯនៅវាយជួងគឺចម្រើនដោយបុណ្យកាត់បន្ថយបាបកម្មរបស់ខ្លួនហើយជួយកាត់បន្ថយបាបកម្មរបស់ជនដទៃមិនអញ្ចឹងណានៅវាយជួងមិនធម្មតាទេគិតម៉ោងមើលម៉ោងសិនមើលម៉ោងសិនខ្លាចហួសម៉ោងហើយខ្លាចមិនដល់ម៉ោងខ្លាចមិនដល់ម៉ោងហើយខ្លាចហួសម៉ោងណាគិតម៉ោងពេលល្អជាងនៅអត់វាយប្រុងស្មារតីជាប់ហើយយើងនៅអត់វាយដេកចាំជួងថ្ងៃណាមួយអ្នកវាយលក់ជ្រុលទៅវាអត់ទាំងអស់គ្នាប៉ុន្តែក្រោកប្រយុទ្ធអត់វាយទេហ្នឹងក្រោកខ្លួនឯងចោះអញ្ចឹងយើងបន្ថែមណាបន្ថែមម៉ោងបន្ថែមពេលម៉ោង7ព្រឹកវាយជួងចូលកន្លែងរៀនសូត្ររៀងរៀងខ្លួនម៉ោង2ល្ងាចក៏ដូចគ្នាដល់ម៉ោង7យប់វាយជួងដើម្បីដាស់តឿនយាយតាឲ្យចូលកម្មសមាធិចម្រើនសមថៈក្តីវិបស្សនាក្តីតាមទីកន្លែងរៀងរៀងខ្លួនគឺយើងអត់មាននិយាយអីទាំងអស់កុំឲ្យនិយាយគ្នាណាប្រជុំគ្នាអីអត់បានការអីទេលោកយាយអើយមានប្រយោជន៍អីសោះគិតបន្តិចមើលមានផលប្រយោជន៍អីកើតពីប្រជុំនេះទេ ណែប្រជុំនឹងមិនមែនថាអត់ចម្រើនទេណាចង្ការមានខាតទៀតណាដឹងខាតរឿងអីនិយាយកងគ្នាតិចគុំគ្នាបរោយប្រជុំហ្នឹងនិយាយសិតតែកងពៀគ្នាហ្នឹងចង្ការហ្នឹងគុំចង្ការធ្លាយប្រយោគទាយបចោលទាំងយប់អើកិលរឿងនិយាយគ្នាហ្នឹងមិនធម្មតាទេហើយបើសិនជាអត់មានធ្លាយប្រយោគទេក៏គង់រំខានដល់ជនដទៃគេត្រូវការស្ងប់បើសិនជាចាស់ទៅមិនរួចរត់មិនបានទេទាញខ្នើយមកផ្អៀងផ្អៀងលក់ទៅថកឡើងគ្រាន់បើជាងអង្គុយនិយាយគ្នាអត់ងុយស្ដាប់តោះនេះចាអានេះលោកនិយាយតាមខែនេះច្រើនណាមកកតុប5កតុប6កតុប4នេះហើយតាមតោក៏ច្រើនដែរហើយបើសិនជាមនុស្សម្នាក់ឯងនៅតូបមួយអត់មានគ្នានិយាយអានឹងគ្រាន់បើទុកឲ្យយ៉ាងណាគេរៀនក្រម10ភ្លឺបានទៅនិយាយណាធ្លាប់តាអញ្ចឹងយើងត្រូវតែនាំគ្នាពួនសង្ងំឲ្យបានច្រើនគឺជួបឡើងគឺត្រូវតែចូលតាមកន្លែងរៀងរៀងខ្លួនហើយមិនបាច់សូត្រធម៌លឺទេសូត្រធម៌លឺនៅនេះហើយនមស្ការឲ្យសូត្រឲ្យចម្រើនទៅថ្ងៃនមស្ការសូត្រចម្រើនទៅដល់យប់អត់មានការងារអីក្រៅអំពីសង្ងំទេអត់មានសូត្រអីទេរំខានគេរំខានឯងស្វែងគុំរៀងរៀងខ្លួនខ្សឹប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 ចេះខ្សឹបទេហ៎ចេះខ្សឹបទេចេះបើថាមិនចេះមកវាយខ្សឹបទៅតិចតិចទៅណាសូត្រធម៌តិចតិចក្នុងពោះយើងទៅណាដូចនៅតាមគាត់ស្មានតែសូត្រធម៌លឺទេជួនកាលក៏មានធូបអត់ជួនកាលក៏អត់ផងដាក់តសង្ឃក្តីមកនមស្ការខ្សឹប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 លើកភ្នែនឡើងអង្គុយបាត់អត់រំខានជនដទៃស្ងាត់ឈឹងស្ដាប់តន់ទេនិយាយយប់យប់ហ៎ប្រឹងណាណែប្រឹងប្រឹងតិចព្រោះយើងវគ្គនេះ2ខែកន្លះឥឡូវអស់មួយខែហើយ2ខែកន្លះអស់មួយខែនៅមួយខែកន្លះទៀតសម្រាប់កន្លះខែនឹងវគ្គនឹង2ខែកន្លះព្រោះសាប2ដងអញ្ចឹងចម្រើនកុសលបានបានមួយខែឆ្នាំនេះណែវគ្គរាល់ឆ្នាំតែមួយខែកន្លះទេប៉ុន្តែដល់អាសាទបាន2ដងចំណេញមួយខែអញ្ចឹង2ខែកន្លះឆ្នាំនេះនឹងវគ្គទី1 2ខែកន្លះផុតពី2ខែកន្លះទៅសម្រាប់កន្លះខែនឹងនិយាយជើងទៅភូមិទៅស្រុកសរស្បៀងឯងអត់មានវិធីវាយជួងនេះកន្លះខែ